មេរៀនទី1ទ្រឹស្ដីរបស់លោកដាវីនវិវត្តនៃការផ្លាស់ប្ដូររូបរាងឬលក្ខណៈវិវត្តនៃភាវរស់ជាការផ្លាស់ប្ដូរជាបន្តបន្ទាប់នៅទម្រង់សត្វនិងរុក្ខជាតិដោយឆ្លងកាត់រយៈពេលដ៏យូរអង្វែងដែលនាំឲ្យកើតទម្រង់សត្វនិងរុក្ខជាតិថ្មីមួយធំការសង្កេតរបស់ដាវីនមួយតូចលក្ខណៈប្លែកៗនៃភាវរស់ដាវីនបានធ្វើដំណើរជុំវិញពិភពលោកតាមសំពើមួយឈ្មោះ Beagle អស់រយៈពេល5ឆ្នាំដំណើរនេះចាប់ផ្ដើមពីប្រទេសអង់គ្លេសទៅអាមេរិកខាងត្បូងកោះ Galapagos ទ្វីបអូស្ត្រាលីកាត់ទ្វីបអាហ្វ្រិកវិលចូលប្រទេសអង់គ្លេសវិញដាវីនសង្កេតឃើញថាភាវរស់ដែលរស់នៅលើតំបន់ផ្សេងផ្សេងនៃពិភពលោកមានលក្ខណៈប្លែកៗពីគ្នាពីតូចផូស៊ីលដាវីនសង្កេតឃើញថាផូស៊ីលដែលជាសំណល់នៃភាវរស់ចំនួនមុនមានលក្ខណៈប្លែកអំពីភាវរស់សពថ្ងៃពីធំភាវរស់នៅប្រជុំកោះ Galapagos ប្រជុំកោះ Galapagos មានទីតាំងនៅតំបន់អេក្វាទ័រក្នុងមហាសមុទ្រ Pacific នៅចម្ងាយជាង800គីឡូម៉ែត្រពីឆ្នេរខាងលិចអាមេរិកខាងត្បូងវាមានដើមកំណើតចេញពីភ្នំភ្លើងកោះខ្លះមានកម្ពស់ទាបខ្លះទៀតមានកម្ពស់រហូតដល់1500ម៉ែត្រក្នុងដំណើរតាមសំពៅដាវីនបានសង្កេតឃើញភាវរស់នៅតំបន់ផ្សេងៗមានលក្ខណៈប្លែកៗពីគ្នាមួយតូចការប្រៀបធៀបភាវរស់នៅប្រជុំកោះ Galapagos ជាមួយភាវរស់នៅអាមេរិកខាងត្បូងក្នុងការប្រៀបធៀបនេះដាវីនសង្កេតឃើញថាភាវរស់មានលក្ខណៈដូចគ្នាខ្លះនិងមិនដូចគ្នាខ្លះបង្គួយនៅលើទ្វីបមានក្រញាំជើងតូចដែលងាយតោងលើដើមឈើបង្គួយនៅលើកោះមានក្រញាំជើងធំដែលអាចតោងលើថ្មរអិលបានដាវីនទាញសមត្ថកម្មសត្វឬរុក្ខជាតិលើកោះមានដើមកំណើតចេញពីទ្វីបអាមេរិកខាងត្បូងតែឆ្លងកាត់រយៈពេលដ៏យូរទម្រង់សារពាង្គកាយនិងលក្ខណៈរបស់សត្វប្រែប្រួលទៅតាមលក្ខខណ្ឌជីវិតនៅលើកោះការប្រៀបធៀបភាវរស់នៅលើកោះផ្សេងផ្សេងនៃប្រជុំកតូចកាឡាប៉ាកូសក្នុងការប្រៀបធៀបនេះលោកដាវីនបានសង្កេតឃើញថាភាវរស់នៅលើកោះផ្សេងផ្សេងនៃប្រជុំកោះកាឡាប៉ាកូសមានលក្ខណៈខុសគ្នាខ្លះឧទាហរណ៍អណ្ដើកនៅលើកោះខ្លះមានស្នុករាងមូលកោះខ្លះទៀតមានស្នុករាងសំប៉ែតបីតូចបន្សំបន្សំជាលក្ខណៈមួយដែលធ្វើឲ្យភាវរស់រស់រានមានជីវិតនិងបន្តពូជបានសមស្របនឹងមជ្ឈដ្ឋានដែលវារស់នៅក៏ដូចអណ្ដើកដែរសត្វស្លាប់មានលក្ខណៈខុសគ្នាពីកោះមួយទៅកោះមួយទៀតនៃប្រជុំកោះម្រាមជើងរបស់ទាខុសពីសត្វមាន់ដោយមានស្បែកនៅចន្លោះម្រាមសម្រាប់ហែលទឹកដូច្នេះម្រាមជើងរបស់ទាមានលក្ខណៈបន្សំនឹងជីវិតរស់នៅក្នុងទឹកបក្សីដែលស៊ីសត្វល្អិតមានចំពុះតូចរាងដូចមជុលបក្សីដែលស៊ីក្របធញ្ញជាតិមានចំពុះធំទូលាយហើយមាំដូច្នេះបក្សីមានចំពុះខុសៗគ្នាទៅតាមអាហារបន្សំរបស់សារពាង្គកាយខ្លះជួយឲ្យវាគេចផុតពីសត្រូវដែលស៊ីវាបន្សំខ្លះទៀតជួយរុក្ខជាតិនៅក្នុងការបន្តពូជពណ៌ឆើតឆាយតាក់ទាញសត្វល្អិត3ធំការវិវត្តមួយតូចវិចាររបស់ដាវីនដាវីនសន្និដ្ឋានថាសត្វដែលនៅលើកោះផ្សេងផ្សេងនៃប្រជុំកោះកាឡាប៉ាកូសមានដើមកំណើតពីសត្វនៅលើទ្វីបអាមេរិកខាងត្បូងសត្វនៅលើកោះកាឡាប៉ាកូសមានលក្ខណៈខុសពីសត្វលើទ្វីបដោយសត្វដែលមកពីទ្វីបហើយអណ្តែតទៅលើកោះមានការផ្លាស់ប្តូរការប្រែប្រួលលក្ខណៈដើម្បីបន្សាំនឹងលក្ខខណ្ឌជីវិតថ្មីដាវីនធ្វើសមត្ថកម្មថាប្រភេទភាវរស់ទាំងនេះមានការប្រែប្រួលជាបន្តបន្ទាប់ហើយមានបន្សាំកាន់តែប្រសើរឡើងមជ្ឈដ្ឋានថ្មីបំរែបំរួលជាបន្តបន្ទាប់នៃលក្ខណៈរបស់ភាវរស់មួយប្រភេទឆ្លងកាត់រយៈពេលដ៏យូរអង្វែងហៅថាវិវត្តពីតូចជំរឹះដោយមនុស្សក្នុងការសិក្សាពូជសត្វស្រុកឬរុក្ខជាតិដាំតាមកសិដ្ឋានដាវីនសង្កេតឃើញថាពូជសត្វស្រុកឬរុក្ខជាតិមានច្រើនបែប
ខុសៗគ្នាហើយពូជសត្វឬរុក្ខជាតិនីមួយៗឆ្លើយតបទៅនឹងតម្រូវការរបស់មនុស្សដើម្បីរក្សាពូជសត្វឬរុក្ខជាតិដែលខ្លួនត្រូវការឲ្យកាន់តែល្អមនុស្សត្រូវឲ្យសត្វឬរុក្ខជាតិនោះបន្តពូជជាមួយគ្នាវាដាច់ដោយឡែកពីជំនាន់មួយទៅជំនាន់មួយមនុស្សជ្រើសរើសតែសត្វឬរុក្ខជាតិដែលមានលក្ខណៈតាមតម្រូវការរបស់គេមកបង្កាត់ជាមួយគ្នា4ធំជំរើសដោយធម្មជាតិជំរើសដោយធម្មជាតិជាដំណើរដែលឯកតៈមានបន្សំទៅនឹងមជ្ឈដ្ឋានប្រសើរជាងគេអាចរស់រានមានជីវិតនិងធ្វើការបន្តពូជបានច្រើនជាងភាវរស់ដតៃទៀតក្នុងប្រភេទតែមួយកត្តាដែលជះឥទ្ធិពលលើជំរើសដោយធម្មជាតិមានការបង្កើតកូនចៅច្រើនហួសប្រមាណការប្រជែងដើម្បីរស់និងបំរែបំរួលមួយតូចការបង្កើតកូនចៅច្រើនហួសប្រមាណដាវីនបានសង្កេតឃើញថាភាវរស់ប្រភេទនីមួយៗបង្កើតកូនចៅច្រើនលើសលប់ឧទាហរណ៍ត្រីសូម៉ង1ពងបានសុទ្ធ28លានក្នុងមួយជីវិតរបស់វាឃ្មុំ1ពងបានសុទ្ធ5លានក្នុងរយៈពេល3ឆ្នាំសត្វល្អិតញី1ពងបានសុទ្ធរាប់លាននាំឲ្យកូនវាទាំងអស់និងវាទីលើរុក្ខជាតិនិងសត្វដទៃទៀតប៉ុន្តែវាមិនអាចរស់រានមានជីវិតទាំងអស់ទេព្រោះខ្វះកន្លែងរស់នៅចំណីអាហារ2បំរែបំរួលជាកំណែប្រែដែលធ្វើឲ្យមានលក្ខណៈខុសគ្នារវាងឯកតៈដែលនៅក្នុងប្រភេទតែមួយឧទាហរណ៍មាន់ញីនិងមាន់ឈ្មោលក្នុងសម្បុកតែមួយដែលត្រូវបានថែរក្សាដូចគ្នាក៏មានមាតតម្រងល្បឿននៃការលូតលាស់សេនិងចំពុះមានផលភាគខុសគ្នាច្រើន3តូចការប្រជែងដើម្បីរស់ការប្រជែងរវាងភាវរស់ដែលនៅជាមួយគ្នាដើម្បីរស់រានមានជីវិតដាវីនសង្កេតឃើញថាការប្រជែងមាន3បែបកការប្រជែងរវាងភាវរស់ក្នុងប្រភេទខុសគ្នាឧទាហរណ៍រុក្ខជាតិដាំនិងស្មៅព្រៃបណ្ដក្សត្រនិងសត្វស្លាប់ខការប្រជែងរវាងភាវរស់នៅក្នុងប្រភេទតែមួយឧទាហរណ៍សត្វស្លាប់ដណ្ដើមកន្លែងធ្វើសម្បុកដណ្ដើមទឹកដីដើម្បីរករំពីថនិកសត្វឈ្មោលប្រយុទ្ធដណ្ដើមញីកការប្រយុទ្ធនិងលក្ខខណ្ឌអាកាសធាតុមិនប្រកបភាវរស់មានលក្ខណៈបន្សំកម្រិតខ្ពស់និងលក្ខខណ្ឌជីវិតដ៏លំបាកឧទាហរណ៍ប្រភេទសត្វនិងរុក្ខជាតិមួយចំនួនអាចរស់នៅតំបន់អាក់ទិកខាងជើងក្នុងសីតុណ្ហភាពចុះដល់ដក80អង្សាសេក្រោមសូន្យ4តូចជំរើសដាវីនសង្កេតឃើញថាបំរែបំរួលខ្លះធ្វើឲ្យភាវរស់ស្មយ៉ាងប្រសើរទៅនឹងមជ្ឈដ្ឋានឯកតៈដែលមានបំរែបំរួលនេះអាចរស់រានមានជីវិតហើយបន្តពូជបានដូច្នេះមជ្ឈដ្ឋានមាននីតិជ្រើសរើសសារពាង្គកាយណាដែលមានលក្ខណៈអាចស្មនឹងមជ្ឈដ្ឋានឲ្យคล้ายជាមេបាសម្រាប់ចំនួនក្រោយចំពោះលក្ខណៈមានប្រយោជន៍ត្រូវបានប្រមូលផ្ដុំឯលក្ខណៈគ្មានប្រយោជន៍ត្រូវបាត់បង់ឧទាហរណ៍អណ្ដើកដែលត្រូវជ្រើសរើសគឺអណ្ដើកណាដែលហែលលឿនអាចគេចផុតពីសត្រូវទើបអាចរស់នៅក្នុងមជ្ឈដ្ឋានបានជំរើសធម្មជាតិ5តូចបំលាស់ប្ដូរមជ្ឈដ្ឋាននៅពេលដែលលក្ខខណ្ឌមជ្ឈដ្ឋានផ្លាស់ប្ដូរភាវរស់ដែលមិនអាចបន្សំនឹងមជ្ឈដ្ឋានថ្មីនឹងត្រូវវិនិច្ឆ័យតែភាវរស់អាចមានបំរែបំរួលលេចឡើងលក្ខណៈថ្មីក្នុងចំណោមលក្ខណៈថ្មីទាំងនោះអាចមានលក្ខណៈដែលធ្វើឲ្យភាវរស់បន្សំនឹងលក្ខខណ្ឌជីវិតថ្មី6តូចហ្សែននឹងជំរើសដោយធម្មជាតិបន្ទាប់ពីមានការរីកចម្រើននៃសេនេតិកដោយសារការស្រាវជ្រាវរបស់ម៉ង់ដែលនិងអ្នកវិទ្យាសាស្ត្រឯទៀតគេបានដឹងថាបំរែបំរួលបណ្ដាលមកពីមួយតាស្យុងនិងបន្សំថ្មីនៃហ្សែននៅពេលចំណែកមេយោនិងពេលបង្កកំណើតធ្វើឲ្យលេចឡើងនៅលក្ខណៈថ្មីមេបាបញ្ជូនហ្សែនរបស់ខ្លួនទៅឲ្យកូនមួយតាស្យុងលេចឡើងដោយចៃដន្យក្នុងបណ្ដាភាវរស់មួយលក្ខណៈដែលបណ្ដាលមកពីមួយតាស្យុងត្រូវជូនពីចំនួន1ទៅចំនួន1មេរៀនទី2ផុសតាងនៃការវិវត្តមួយធំបំណកស្រាយផុសតាងនៃការវិវត្តផុសតាងបញ្ជាក់ពីទ្រឹស្ដីវិវត្តរបស់ដាវីនមានផូស៊ីល
អំប្រយងនៃសត្វប្រភេទផ្សេងផ្សេងដូចគ្នានៃរូបផ្គុំសារពាង្គកាយមួយតូចផូស៊ីលការពិនិត្យផូស៊ីលបង្ហាញថាភាវរស់ចំនួនដើមមានរូបរាងនិងលក្ខណៈខុសពីភាវរស់សពថ្ងៃនេះពីតូចប្រៀបធៀបការលូតលាស់អំប្រយងសត្វប្រភេទផ្សេងផ្សេងអំប្រយងជាទម្រង់ដំបូងនៃសារពាង្គកាយដែលលូតលាស់ចាប់ពីស៊ីកូតរហូតដល់ដំណាក់កាលកកើតសរីរាង្គផ្សេងផ្សេងក្នុងដំណាក់កាលដំបូងអំប្រយងនៃសត្វទាំង5ថ្នាក់មានលក្ខណៈស្រដៀងគ្នាដែលមិនអាចសម្គាល់បានថាជាអំប្រយងរបស់ប្រភេទណាឡើយក្នុងដំណាក់កាលចុងក្រោយទើបអាចសម្គាល់បានថាជាអំប្រយងរបស់ប្រភេទណាមួយច្បាស់លាស់ក្នុងដំណាក់កាលដំបូងអំប្រយងនៃសត្វឆ្អឹងកងទាំង5ថ្នាក់មានលក្ខណៈស្រដៀងគ្នាដូចជាមានកន្ទុយពងវៀងអវយវៈរងវះស្រកីពួរឆ្អឹងខ្នងរបាត់ឈាមតូលតាមរយៈភាពដូចគ្នានេះយើងអាចសន្និដ្ឋានបានថាប្រភេទផ្សេងផ្សេងនៃសត្វឆ្អឹងកងវិវត្តចេញពីបុព្វរួមតែមួយបីតូចភាពដូចគ្នានៃរូបផ្គុំសារពាង្គកាយសារពាង្គកាយភាវរស់ទាំងអស់នៅលើផែនដីមានឯកតាបង្កជាកោសិកានេះបង្ហាញថាភាវរស់ទាំងអស់មានដើមកំណើតពីបុព្វរួមតែមួយសត្វឆ្អឹងកងទាំងអស់មានរូបគុំដូចគ្នាគឺមានស៊ីមេទ្រី2ខាងឆ្អឹងខ្នងលលាក្បាលខួរក្បាលឆ្អឹងអវយវៈមុខនៃសត្វឆ្អឹងកងជាសរីរាង្គអូម៉ូឡូកដូចជាឆ្អឹងស្លាបបក្សីឆ្អឹងព្រុយដូហ្វាំងនិងឆ្អឹងដៃមនុស្សវាមានរូបរាងនិងនីតិខុសគ្នាតែរូបគុំស្ថិតក្នុងប្លង់តែមួយរូបគុំអវយវៈក្រោយក៏ស្ថិតនៅក្នុងប្លង់តែមួយគឺឆ្អឹងភ្លៅឆ្អឹងស្មងជើងកំភួននិងប្រអប់ជើងប្រព័ន្ធប្រសាទនៃសត្វឆ្អឹងកងទាំង5ថ្នាក់ក៏ជាសរីរាង្គអូម៉ូឡូកវាមានផ្នែកផ្សេងៗដូចគ្នាហើយមានប្រភពដូចគ្នានៅដំណាក់អំប្រយងភាពត្រូវគ្នានៃសរីរាង្គខ្លះៗខាងលើជាភស្តុតាងបង្ហាញថាសត្វឆ្អឹងកងទាំងអស់មានបុព្វសាទតែមួយតែវិវត្តស្របតាមមជ្ឈដ្ឋានរស់នៅនិងនីតិខុសគ្នារបស់វាដូចជាហែលហើរដើរនឹងចាប់កាន់ពីធំទំនាក់ទំនងខ្សែស្រឡាយរវាងប្រភេទផ្សេងផ្សេងអ្នកវិទ្យាសាស្ត្រធ្វើការប្រៀបធៀបម៉ូលេគុល ADN និងម៉ូលេគុលប្រូតេអ៊ីននៃប្រភេទផ្សេងផ្សេងដើម្បីកំណត់រកទំនាក់ទំនងខ្សែស្រឡាយរវាងប្រភេទភាវរស់ផ្សេងផ្សេងភាវរស់ដែលមានទំនាក់ទំនងខ្សែស្រឡាយជិតតែងតែមានដំណរលំដាប់នុយក្លេអូទីតក្នុងម៉ូលេគុល ADN និងដំណរលំដាប់អាស៊ីតអាមីណេក្នុងម៉ូលេគុលប្រូតេអ៊ីនដូចគ្នាភាគច្រើនមួយតូចម៉ូលេគុលប្រូតេអ៊ីនមាននីតិជាកាតាលីករជីវៈបង្កើតទម្រង់កោសិកាបង្កើតចលនាជាអង្គតិករការពារសារពាង្គកាយជាអរម៉ូនភេណូទីបអាស្រ័យទៅនឹងប្រូតេអ៊ីនឯកតានៃធាតុបង្កនៃម៉ូលេគុលប្រូតេអ៊ីនគឺអាស៊ីតអាមីណេក្នុងពិភពរស់មានអាស៊ីតអាមីណេ20ប្រភេទខុសគ្នាដោយរ៉ាឌីកាល់អែរប្រូតេអ៊ីនផ្សេងផ្សេងខុសគ្នាដោយសារដំណរលំដាប់អាស៊ីតអាមីណេអង់ស៊ូលីនជាអរម៉ូនដែលបញ្ចេញដោយលំពេងវាមាននីតិតម្រូវអត្រាគ្លូកូសក្នុងឈាមអង់ស៊ូលីនក្នុងថ្នាក់ថនិកសត្វបង្កពីច្រវាក់អាស៊ីតអាមីណេពីខ្សែគឺច្រវាក់អាល់ហ្វានិងបេតាក្នុងថ្នាក់ថនិកសត្វអង់ស៊ូលីនមានដំណរលំដាប់អាស៊ីតអាមីណេដូចគ្នាពីប្រភេទ1ទៅប្រភេទ1ទៀតខុសតែអាស៊ីតអាមីណេទី8ទី9និងទី10ក្នុងសារពាង្គកាយមានការសំយោគអង់ស៊ូលីនដែលជាម៉ូប្រូតេអ៊ីនហើយម៉ូលេគុលដែលផ្ទុកព័ត៌មានសេនេទិកសម្រាប់កំណត់សំយោគប្រូតេអ៊ីនគឺម៉ូលេគុល ADN ពីតូចម៉ូលេគុល ADN ធាតុបង្កគីមីរបស់ក្រូម៉ូសូមគឺ ADN និងប្រូតេអ៊ីនម៉ូលេគុល ADN ជាទម្រង់នៃព័ត៌មានសេនេទិក
ចឯកតានៃធាតុបង្ករបស់វាគឺនុយក្លេអូទីតក្នុងពិភពរស់មាននុយក្លេអូទីត4យ៉ាងខុសៗគ្នាដោយសារបាសអាសូតម៉ូលេគុល ADN ផ្សេងៗខុសគ្នាត្រង់ចំនួនប្រភេទនិងទីតាំងនុយក្លេអូទីតម៉ូលេគុល ADN ផ្ទុកព័ត៌មានសេនេទិកដែលជាប្លង់សាងសង់ប្រូតេអ៊ីនដំណរលំដាប់នុយក្លេអូទីតក្នុងម៉ូលេគុល ADN កំណត់ដំណរលំដាប់អាស៊ីតអាមីណេក្នុងម៉ូលេគុលប្រូតេអ៊ីនបំរែបំរួលដំណរលំដាប់នុយក្លេអូទីតក្នុងអង្កត់មួយនៃម៉ូលេគុល ADN នាំឲ្យមានបំរែបំរួលដំណរលំដាប់នុយក្លេអូទីតក្នុង ARNM ហើយជាបន្តទៀតមានបំរែបំរួលដំណរលំដាប់អាស៊ីតអាមីណេក្នុងម៉ូលេគុលប្រូតេអ៊ីនមេរៀនទី3កំណត់ត្រាផូស៊ីលផូស៊ីលជាស្នាមឬសំណល់របស់ភាវរស់ចំនួនដើមដែលបន្សល់ទុកនៅក្នុងថ្មវាអាចជាឆ្អឹងគម្របសារពាង្គកាយឬស្លាកស្នាមនៃភាវរស់មួយធំកំណត់ផូស៊ីលផូស៊ីលជាច្រើនកកើតឡើងនៅក្នុងសិលាកំទេចកំណរដំណើរកកើតផូស៊ីលមានច្រើនរបៀបគឺ1ដំណើរคล้ายជាថ្មសំណល់ភាវរស់ខ្លះដែលកប់ជាប់នៅក្នុងកំទេចកំណរប្លែងទៅជាថ្មសារធាតុខនិកដែលរលាយក្នុងទឹកស្រូបចូលទៅក្នុងសំណល់ភាវរស់បន្តិចម្ដងបន្តិចម្ដងសារធាតុខនិកជំនួសសំណល់ភាវរស់ហើយប្លែងទៅជាថ្ម2ពុំក្រៅនិងពុំក្នុងពុំក្រៅបានមកពីផ្នែករឹងនៃសារពាង្គកាយដែលកប់ក្នុងកំទេចកំណររលាយបន្តិចម្ដងបន្តិចម្ដងហើយបន្សល់ទុកនៅពុំទទេមានទម្រង់ដូចសារពាង្គកាយពុំក្នុងបង្កឡើងដោយកំទេចកំណរដែលคล้ายជាថ្មពុំក្នុងមានទ្រង់ទ្រាយដូចសារពាង្គកាយ3តូចការរក្សាទុកសារពាង្គកាយទាំងមូលផូស៊ីលខ្លះកើតនៅក្នុងជ័ររុក្ខជាតិខ្លះបានកប់ក្នុងទឹកកកដូចជាសារពាង្គកាយទាំងមូលនៃសត្វល្អិតបានរក្សាទុកក្នុងជ័រនៃដើមស្រល់សាកសពដំរីម៉ាមូតបានកប់នៅក្នុងទឹកកកដោយរក្សាសាច់នៅតែស្រស់ដដែល2ធំការកំណត់អាយុផូស៊ីលអ្នកវិទ្យាសាស្ត្របានកំណត់អាយុផូស៊ីលដើម្បីដឹងពីការវិវត្តនៃភាវរស់គាត់អាចកំណត់អាយុផូស៊ីលតាមរបៀប2យ៉ាងគឺការកំណត់តាមស្រទាប់សិលានិងការកំណត់តាមសារធាតុវិទ្យុសកម្ម1តូចការកំណត់តាមស្រទាប់សិលាសិលាកំទេចកំណរមានលក្ខណៈជាស្រទាប់ស្រទាប់តាមការពិនិត្យគេថាផូស៊ីលដែលនៅស្រទាប់ក្រោមបង្អស់មានអាយុចាស់ជាងផូស៊ីលដែលនៅស្រទាប់លើវា2តូចការកំណត់តាមសារធាតុវិទ្យុសកម្មគេអាចកំណត់អាយុផូស៊ីលដោយគណនាបរិមាណរូបធាតុដែលបែកចេញពីជាតិវិទ្យុសកម្ម3ធំសារៈសំខាន់នៃផូស៊ីលផូស៊ីលធ្វើឲ្យយើងស្គាល់ប្រវត្តិនៃការវិវត្តរបស់ភាវរស់គឺការកកើតការរីកចម្រើននិងការវិនិច្ឆ័យបាត់ទៅវិញនៃប្រភេទភាវរស់នីមួយៗផូស៊ីលអាចធ្វើឲ្យយើងដឹងប្រវត្តិនៃផែនដីផងដែរជំពូក7អេកូឡូស៊ីមេរៀនទី1បន្ទាយធម្មពលក្នុងស្ថានប្រព័ន្ធមួយធំនីតិធម្មពលក្នុងស្ថានប្រព័ន្ធគេបែងចែកសារពាង្គកាយនៅក្នុងស្ថានប្រព័ន្ធជា3ក្រុមគឺអ្នកផលិតអ្នកស៊ីនិងអ្នកបំបែក1អ្នកផលិតជាសារពាង្គកាយដែលអាចផលិតអាហារដោយខ្លួនឯងបានដោយប្រើធម្មពលពន្លឺព្រះអាទិត្យអ្នកផលិតមានរុក្ខជាតិបៃតងសារាយបាក់តេរីគេហៅសារពាង្គកាយទាំងនេះថាសារពាង្គកាយស្វ័យជីពឬអ្នកផលិត2អ្នកស៊ីជាសារពាង្គកាយដែលមិនអាចផលិតអាហារដោយខ្លួនឯងបានវាត្រូវស៊ីភាវរស់ដទៃទៀតជាអាហារគេហៅវាថាសារពាង្គកាយបរជីពឬអ្នកស៊ីអ្នកស៊ីមានសត្វនិងមនុស្សអ្នកស៊ីមានច្រើនប្រភេទស៊ីស្មៅស៊ីសាច់ស៊ីសត្វល្អិតស៊ីសាកសព
ស៊ីគ្រប់មុខតេណាសីឬរុក្ខាសីស៊ីរុក្ខជាតិមាំងសាសីស៊ីសាច់សាពាសីស៊ីគ្រប់មុខ3អ្នកបំបែកជាសារពាង្គកាយដែលមាននីតិសម្រាប់បំបែកកាកសំណល់រុក្ខជាតិនិងសាកសពសត្វឲ្យរលួយទៅជាសារធាតុខនិកឧទាហរណ៍ផ្សិតនិងបាក់តេរីជាអ្នកបំបែក2ធំខ្សែអាហារនិងបណ្ដាញអាហារខ្សែអាហារជាព្រឹត្តិការណ៍បន្តបន្ទាប់ដែលសារពាង្គកាយមួយស៊ីសារពាង្គកាយដទៃទៀតដើម្បីទទួលបានថាមពលអ្នកផលិតនិងអ្នកស៊ីជាច្រើនបង្កើតបានជាខ្សែអាហារខ្សែអាហារច្រើនដែលមានទំនាក់ទំនងគ្នាបង្កើតបានជាបណ្ដាញអាហារក្នុងខ្សែអាហារថាមពលត្រូវបានបញ្ជូនពីអ្នកផលិតទៅអ្នកស៊ី3ធំពីរ៉ាមីតថាមពលពីរ៉ាមីតថាមពលជាដំហុយបរិមាណថាមពលដែលផ្ទេតាមខ្សែអាហារទៅតាមលំដាប់អ្នកស៊ីនីមួយៗស្រទាប់នីមួយនៅក្នុងរូបពីរ៉ាមីតថាមពលបង្ហាញនៅអ្នកផលិតស្ថិតនៅស្រទាប់បាតពីរ៉ាមីតជាលំដាប់ទាបជាងគេហើយមានទំហំធំជាងគេតេណាសីស្ថិតនៅលំដាប់បន្ទាប់មាំងសាសីដែលស៊ីតេណាសីស្ថិតនៅលំដាប់បន្ទាប់ទៀតមាំងសាសីដែលស៊ីមាំងសាសីដតៃទៀតស្ថិតនៅលំដាប់កំពូលមេរៀនទី2វត្តរូបធាតុរៀងរាល់ពេលសារធាតុមួយត្រូវបានប្រើបំបែកនិងត្រឡប់ទៅក្នុងបរិស្ថានវិញសកម្មភាពនេះជាវត្តមួយពេញលេញដែលកើតមានម្ដងហើយម្ដងទៀតផ្សិតបំបែករូបធាតុកាកសំណល់និងសាកសពដើម្បីផលិតថាមពលរូបធាតុទាំងនោះរួមមានកាបូនអុកស៊ីហ្សែនអាសូតនិងទឹកមួយតូចវត្តកាបូនចលនាបន្តគ្នាឥតដាច់នៃកាបូនឌីអុកស៊ីតនិងអុកស៊ីហ្សែនរវាងផែនដីនិងបរិយាកាសហៅថាវត្តកាបូនអុកស៊ីហ្សែនសម្រាប់កាបូនឌីអុកស៊ីតនៅតែឋិតថេរជានិច្ចក្នុងបរិយាកាសឧស្ម័នសំខាន់ជាងគេនៅក្នុងវត្តកាបូនមានកាបូនឌីអុកស៊ីតនិងអុកស៊ីហ្សែនក្នុងដំណើររស្មីសំយោគរុក្ខជាតិបៃតងស្រូបយកកាបូនឌីអុកស៊ីតហើយបញ្ចេញអុកស៊ីហ្សែនកាបូនឌីអុកស៊ីតដែលរុក្ខជាតិបៃតងប្រើប្រាស់បានមកពីសកម្មភាពរបស់មនុស្សការដុតផូស៊ីលឥន្ធនៈនិងដង្ហើមរបស់ភាវរស់អុកស៊ីហ្សែនដែលមនុស្សប្រើប្រាស់ក្នុងដំណើរដង្ហើមបានមកពីរុក្ខជាតិបៃតងក្នុងវត្តកាបូនអ្នកផលិតស្រូបយកកាបូនឌីអុកស៊ីតពីក្នុងបរិយាកាសដើម្បីធ្វើរស្មីសំយោគហើយបញ្ចេញអុកស៊ីហ្សែនទៅក្នុងបរិយាកាសវិញពួកវាយកកាបូនទាំងនោះធ្វើជាម៉ូលេគុលអាហារអ្នកស៊ីស្រូបយកអុកស៊ីហ្សែនដែលបញ្ចេញដោយអ្នកផលិតនិងបំបែកម៉ូលេគុលអាហារដើម្បីបង្កើតថាមពលពីតូចវត្តអាសូតក្នុងវត្តអាសូតអាសូតផ្ទេរពីបរិយាកាសទៅក្នុងដីបន្ទាប់មកទៅក្នុងខ្លួនភាវរស់ហើយត្រឡប់ចូលទៅក្នុងដីវិញបាក់តេរីភ្ជាប់អាសូតដើម្បីបង្កើតជាសមាសធាតុសរីរាង្គងាយអាចប្រើប្រាស់បានអាសូតក៏អាចភ្ជាប់ជាមួយអុកស៊ីហ្សែននៅក្នុងបរិយាកាសក្រោមឥទ្ធិពលផ្លេកបន្ទោឬរន្ទះដើម្បីបង្កើតជាសមាសធាតុអាសូតដែលអាចប្រើប្រាស់បានបីតូចប្រៀបធៀបវត្តកាបោននិងវត្តអាសូតក្នុងស្ថានប្រព័ន្ធវត្តកាបោនមានក្នុងបរិយាកាសក្នុងដីប្រើប្រាស់ដោយអ្នកផលិតរុក្ខជាតិបៃតងអ្នកផលិតប្រើប្រាស់កាបោនដោយផ្ទាល់វត្តអាសូតមានក្នុងកំពកឬក្នុងដីក្នុងបរិយាកាសប្រើប្រាស់ដោយមីក្រូសារពាង្គកាយបាក់តេរីសារាយខៀវមុននឹងប្រើប្រាស់អាសូតត្រូវផ្សំជាមួយសារធាតុផ្សេងទៀត